ស្រីក្តីប្រកាសព័ត៌មានក្លឹបអ្នកកសែតកម្ពុជាកអកកត់សម្គាល់ឃើញថាមួយរយៈចុងក្រោយនេះនៅតែមានអ្នកសារព័ត៌មានជាបន្តបន្ទាប់បានប្រឈមនឹងការខកខ្លួនពីសមត្ថកិច្ចពាក់ព័ន្ធនឹងការបំពានលើក្រមសីលធម៌និងវិជ្ជាជីវៈដែលនាំឲ្យប៉ះពាល់ដល់ការលើកកម្ពស់វិស័យសារព័ត៌មាននៅកម្ពុជាជាក់ស្ដែងថ្មីៗនេះអ្នកកសែតបួនរូបត្រូវបានសមត្ថកិច្ចខេត្តមណ្ឌលគិរីខកខ្លួនដែលក កកយល់ថាអាចមកពីកង្វះខាតក្នុងការអនុវត្តក្រមសីលធម៌និងវិជ្ជាជីវៈផ្នែកសារព័ត៌មានកកមិនបានចាត់ទុកករណីនេះជាបញ្ហាថ្មីសម្រាប់អ្នកសារព័ត៌មាននៅកម្ពុជានោះទេប៉ុន្តែអ្វីដែលកកចង់រំលឹកឲ្យឃើញនោះគឺទាំងស្ថាប័នជំនាញទាំងសមាគមសារព័ត៌មានជាពិសេសក្លឹបអ្នកកសែតកម្ពុជាបាននិងកំពុងយកចិត្តទុកដាក់ ក្នុងការបើកវគ្គបណ្ដុះបណ្ដាលផ្សព្វផ្សាយអប់រំដល់អ្នកសារព័ត៌មានអំពីក្រមសីលធម៌និងវិជ្ជាជីវៈរួមទាំងការលើកទឹកចិត្តអ្នកសារព័ត៌មានក្នុងការអនុវត្តនៅក្រមសីលធម៌និងវិជ្ជាជីវៈហើយជាទូទៅអ្នកសារព័ត៌មានជាច្រើនបានយល់ដឹងនិងបានចូលរួមអនុវត្តដោយស្មារតីទទួលខុសត្រូវប៉ុន្តែអ្នកសារព័ត៌មានមួយចំនួនហាក់ដូចជាមិនទាន់អនុវត្តបានដែលជាហេតុនាំឲ្យមានការខកខ្លួន ដោយសារតែការធ្វេប្រហែសឬមើលរំលងនៅក្រមសីលធម៌និងវិជ្ជាជីវៈកកចាត់ទុកក្រមសីលធម៌វិជ្ជាជីវៈមិនគ្រាន់តែជួយអ្នកសារព័ត៌មានពីការចោទប្រកាន់ពីបទល្មើសឬខកខ្លួននោះទេតែក្រមសីលធម៌និងវិជ្ជាជីវៈនេះហើយដែលជួយត្រួសត្រាយផ្លូវអ្នកសារព័ត៌មានក្នុងការលើកកម្ពស់ជីវភាពរស់នៅប្រកបដោយភាពថ្លៃថ្នូរនិងរួមចំណែកក្នុងការអភិវឌ្ឍវិស័យព័ត៌មាននៅកម្ពុជា ក.អក.ជាថ្មីម្ដងទៀតអំពីនីយដល់អ្នកសារព័ត៌មានទាំងអស់ត្រូវអនុវត្តឲ្យបានជាប់ជួននៅក្រមសីលធម៌និងវិជ្ជាជីវៈដែលជាអាចក្រោះការពារខ្លួនឯងផងនិងលើកតម្កើងសេរីភាពសារព័ត៌មានផងដែរក.អក.សង្ឃឹមយ៉ាងមុតមមថាអ្នកសារព័ត៌មានទាំងអស់នឹងបន្តដំណើរជាមួយក.អក.ក៏ដូចជាសមាគមសារព័ត៌មានផ្សេងទៀតដើម្បីលើកកម្ពស់ ការអនុវត្តនៅក្រមសីលធម៌និងវិជ្ជាជីវៈសារព័ត៌មានសម្ដៅធ្វើយ៉ាងណាឲ្យស្ថាប័នសារព័ត៌មាននិងអ្នកសារព័ត៌មានរក្សាបាននៅកិត្តិយសសេចក្តីថ្លៃថ្នូរជៀសវាងភាពអសកម្មដែលនាំឲ្យប៉ះពាល់ដល់ការអភិវឌ្ឍវិស័យព័ត៌មាននៅកម្ពុជាក.អក.សូមជម្រាបជូនថានៅចុងឆ្នាំនេះក.អក.នឹងរៀបចំវេទិកានៃពន្យុលើកទី20ដែលជាវេទិកាដ៏មានសារៈសំខាន់ នឹងធំជាងគេរបស់កអកដោយផ្ដោតលើប្រធានបទស្ដីពីក្រមសីលធម៌និងវិជ្ជាជីវៈមកពិភាក្សានិងបំពេញបន្ថែមលើចំណុចខ្វះខាតហើយនឹងចេញនៅសេចក្តីថ្លែងការណ៍រួមមួយដែលរំពឹងថានឹងជួយរំលឹកដល់អ្នកសារព័ត៌មានឲ្យចូលរួមកាន់តែសកម្មថែមទៀតក្នុងការអនុវត្តនិងលើកកម្ពស់ក្រមសីលធម៌និងវិជ្ជាជីវៈរបស់អ្នកសារព័ត៌មាននៅកម្ពុជាធ្វើនៅរាជ ធានីភ្នំពេញថ្ងៃទី24ខែតុលាឆ្នាំ2023ក្លឹបអ្នកកសែតកម្ពុជាសកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ